ក្រោយមកជាទីមេត្រីក្រោយឃើញប្រទេសកម្ពុជាកាន់តែកើនចំនួនអ្នកឆ្លងកូវីដច្រើនស្រាប់តែលោកខេមពូលពេកបែបនេះថាចាថាតើលោកខេមបាននយោបាយបែបណានោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាជាការពិតណាស់ដែលក្រោយផ្ទុះប្រតិកម្មឆ្លងក្នុងសហគមន៍20កុម្ភៈឆ្នាំ2021និងបន្តពីបានរកឃើញករណីឆ្លងថ្មីជាបន្តបន្តពីមួយថ្ងៃទៅមួយថ្ងៃជាពិសេស ការ២ម្សិលមិញក្រ័យរោគខើញអ្នកឆ្លងថ្មីរហូតដល់576អ្នករួចមកបានធ្វើឲ្យប្រជាជនខ្មៃបានផ្ទូការភញផ្អល់ចម្ពោះករណីឆ្លងថ្មីដល់ច្រើនហើយដែលមិនធ្លាប់មានពីមុនមកនៅក្នុងព្រឹត្តិការណ៍ឆ្លង COVID-19 ក្នុងប្រទេសរាជានិជ្ជកម្ពុជាឡើយដោយឡែកលោកខេមដែលប្រិយមិត្តពុកម៉ែបងប្អូននិងទស្សនិកជនព្រមទាំងមិត្តអ្នកស្ដាប់ទាំងអស់ស្គាល់ថា ជាតារាចម្រៀងម្នាក់ដល់៣ឈ្មោះនៅក្នុងរង្វង់សិល្បៈកម្ពុជានិងជាតារាចម្រៀងប្រចាំផលិតកម្មកលសីផងដែរនោះថ្មីថ្មីនេះក្រោយពីខើញការកើនឡើងនៅករណីឆ្លងនៅកម្ពុជាហក់ឡើងដល់576នាក់ករណីនេះស្រាប់តែលោកបានពោលពាក្យយ៉ាងដូចនេះថាមេឃតោតុនຕົកសោក576នាក់តើស្អែកនឹងមានអវ័យកើតឡើងបន្តទៀត រំលឹកផងដែរថាការពីរម្សិលមិញនេះកម្ពុជាបានរកឃើញអ្នកឆ្លងថ្មីបន្ថែមរហូតដល់576អ្នកដែលធ្វើឲ្យអ្នកឆ្លងថ្មីកើនឡើង3604អ្នកដល់នេះបានបង្កជាក្តីព្រួយបារម្ភជាខ្លាំងដល់រដ្ឋាភិបាលនិងប្រជាជនកម្ពុជាខ្លាំងខណៈករណីឆ្លងនៅតែបន្តកើនឡើងជាបន្តបន្តួមចាជាការពិតណាស់ការពីរម្សិលមិញ រ pues ោគឃើញអ្នកឆ្លង COVID-19 ពិតជាច្រើនមិនធ្លាប់មានរហូតដល់ជាង500អ្នកឯណោះក្រៅពីទទួលព័ត៌មាននេះភ្លេមធ្វើឲ្យមហាជនក៏ដូចជាបុគ្គលប្រិយៗជាច្រើនបង្ហាញការប្រួយបារម្ភនឹងដឹងថាស្អែកនឹងបន្តរោគឃើញចរន្តបែបនេះទៀតដែរឬទេ?ចាក់ស្ដែងដូចជាខេមជាដើមបន្ទាប់ពីបានឃើញដំណឹងនេះ ਲੋ កក៏បានពោលថាមេឃទៅຕົមទុកសោកມັນដឹងថាស្អែកនឹងមានអ្វីកើតឡើងបន្តទៀតទេ ដូចនេះសូមបងប្អូននៅតែបង្កើនការប្រុងប្រយ័ត្នទាំងអស់គ្នាកម្ពុជាមិនទាន់ថមថយកូវីដ19ឡើយនៅតែបន្តរោគឃើញកើនឡើងជាបន្តបន្តចា៎ហើយតេកតងនឹងប៉ោរមីននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា